ោកពុកអ្នកម៉ែសែនល្អតែកូនមិនដែលខ្វាយខ្វល់ដល់ចិត្តលោកបនតិចឡើយលោកតែងផិតភ័យប្រថ្ងៃពុំមានពេលស្បាយព្រួងកូនសំឡាញ់នេះហើយមិនដែលឲ្យលោកសប្បាយសែបគប់មិត្តភ័ក្ដិមិនដែលបានល្អនាំគ្នាបង្កវឹកវរហើយគិតជារឿងសប្បាយគ្មានគិតអាសូរដល់ទ្រូងលោកគុកអ្នកម្ដាយទ្រូងលោកស្ទើរតែបែកធ្លាយនិយាយក៏កូនមិនស្ដាប់លោកធ្លាក់ខ្លួនឈឺតែកូននៅធ្វើមិនដឹងលោកនៅតែខិតខំប្រឹងលឹងលឹងព្រោះដើមបីកូនយើងឈាមពុកម៉ូម៉ែអែស៊ូមិនតែមិនទន់ព្រោះដើមបីកូនបងខ្លួនមិនស្ដាយជីវិតញាក់ខ្លួនស្ទើរតែហួងពេលលោកឈឺគេនឹងកន់ទីលសល់ពេលប៉ុន្មានទៀតទៅខ្លួនចង់មើលថែជុំពេលដែលដើរខំផ្លូវសន្យាពីថ្ងៃនេះទៅកូននៅថែលោករហូតជីវិតទុំរំភ្ញាក់ខ្លួនស្ទើរតែហួងពេលលោកឈឺគេនឹងកន់ទីលសល់ពេលប៉ុន្មានទៀតទៅកូនចង់មើលថែជុំពេលដែលដើរខំផ្លូវសន្យាពីថ្ងៃនេះទៅកូននៅតែលោករហូត